អន្លក់ទឹកគ្រឿងបែបធម្មតាធម្មតាចាតែរសជាតិអត់ធម្មតាណាបងប្អូនចាថ្ងៃហ្នឹងគឺខ្ញុំមកធ្វើជាមួយនឹងទឹកគ្រឿងនិយាយទៅគឺមកពីស្រែវិញអត់ដឹងថាត្រូវធ្វើម្ហូបអីទេណាមួយយើងចាប់បានថៃមកពីស្រែហើយថ្ងៃយើងឆេដែរខ្ជិលទៅរកទិញម្ហូបអីអញ្ចឹងមានតែយើងមកធ្វើទឹកគ្រឿងទៅដោយសារតែបន្លែយើងមាននៅជុំវិញផ្ទះស្រាប់ម្ហូបយើងក៏មានស្រាប់អញ្ចឹងធ្វើទៅគឺឆាប់បានញ៉ាំមិនព្រួយទៅទិញអីនៅផ្សារអញ្ចឹងណាបងប្អូនហើយអ្វីដែលធ្វើឲ្យតាក់ចិត្តចង់ញ៉ាំទឹកគ្រឿងគឺល្ហុងនឹងឯងចង់ញ៉ាំជាមួយនឹងល្ហុងស្ងោរទឹកគ្រឿងហើយនៅគឺខ្ញុំមកបេះជាមួយនឹងបន្លែផ្សេងផ្សំមានជីមានអីនិយាយទៅបេះគ្នាឡើងរិចរិលអស់ហើយញ៉ាំញ៉ាំឡើងគ្នាលាស់លែងតន់ទេហើយយើងមកបេះជាមួយនឹងជីហើយខ្ញុំមានជាមួយនឹងកញ្ឆាយដាំនៅក្បែរផ្ទះហ្នឹងនិយាយទៅគឺឪអ្នកដាំម៉ែហើយនឹងកូននេះគឺអ្នកបេះកញ្ឆាយនេះម៉ែខ្ញុំគាត់ទឹមតែកាត់ហើយឯងដល់ពេលអញ្ចឹងវាទឹមតែលាស់ខ្ចីខ្ចីអញ្ចឹងល្អខ្លាំងមែនតើហើយងាកទៅខាងនោះវិញគឺពឹងក្មួយអត់ទៅជួយក្តិចជាមួយនឹងត្រួយដលងមីតែលើលែងមានត្រួយឯងបងប្អូនអើយព្រោះដោយសារតែលែងធ្លាក់ភ្លៀងឯងខែប្រាំងអញ្ចឹងហើយខ្ញុំមានជាមួយនឹងកូនស្ពៃហើយជាមួយនឹងល្ហុងគឺខ្ញុំចិត្តថាខ្ញុំធ្វើការដាក់ស្ងោរវាហើយចាំមកមើលតែល្ហុងយើងរៀងផុយហើយមកដាក់ជាមួយនឹងត្រួយដលងមីយើងចូលមកទុកវាឲ្យមកពុះទៅចាំយើងលើកឡើងហើយខ្ញុំសងជាមួយនឹងទឹកចេញខ្លះដើម្បីដាក់ជាមួយនឹងប្រហុកចំហុយនៅក្នុងនឹងស្រាប់តែម្ដងបងប្អូនឃើញអាប្រហុកចំហុយនេះនឹកឃើញដល់អតីតកាលកាលពីក្មេងៗនិយាយទៅគឺដាក់ប្រហុកចំហុយលើបាយដំជាមួយនឹងខ្ទឹមដាក់ម្ទេសហិលហិលហើយបានញ៉ាំជាមួយនឹងបាយក្តៅក្តៅគឺជាតិខ្លាំងមែនតែនហ្មងបន្ទាប់ពីបន្លែឬក៏ប្រហុកយើងបានឆ្អិនហើយគឺខ្ញុំមកស្រង់ដាក់កញ្ឆេងហើយខ្ញុំមកស្ងោរជាមួយនឹងត្រីត្រីនេះយើងអាំងកាន់តែឈ្ងុយធ្វើតែគ្រឿងតែដោយសារខ្ញុំបញ្ញាប់បានញ៉ាំមកដោយសារហេវវិញអញ្ចឹងមានតែស្ងោរទៅវាលឿនលឿនអញ្ចឹងណាបងប្អូនចាបន្ទាប់ពីស្ងោរហើយគឺខ្ញុំយកថៃយកទៅបេះយកឆ្អឹងចេញបងប្អូននិយាយទៅថៃទក់នេះក៏វាឆ្អឹងរៀងច្រើនដែរអញ្ចឹងខ្ញុំបេះហើយខ្ញុំញ៉ាំចេះគឺជាធម្មតាគេយកទៅបុកអញ្ចឹងណាបងប្អូនធ្វើតែគ្រឿងតែខ្ញុំខ្ញុំអត់បុកទេគឺញ៉ាំវិញអញ្ចឹងដើម្បីឲ្យវានៅសាច់ត្រីល្អអញ្ចឹងណានិយាយទៅទឹកគ្រឿងនេះគឺយើងធ្វើកាត់កាត់របៀបថាដូចទឹកគ្រឿងពីមុនណាបងប្អូនពីមុនគឺធ្វើអត់មានគ្រឿងក្រៅអីច្រើនញ៉ៃញ៉ៃឯងសម្បីតែសណ្តែកដីក៏ខ្ញុំអត់ដាក់ដែរបងប្អូននិយាយទៅគឺរបៀបថាចង់ញ៉ាំរសជាតិបែបម៉ែធ្វើឲ្យញ៉ាំពីមុនណាអាទឹកគ្រឿងបែបអឺយើងនៅស្រុកស្រែបែបជំនាន់10ឆ្នាំជាងមុននិយាយទៅគឺធ្វើធម្មតាធម្មតាហើយបន្ទាប់ពីដាក់គ្រឿងក្រៅអីហើយអស់បន្ថែមជាមួយនឹងជីហ្នឹងគឺហើយណាបងប្អូននិយាយទៅគឺតំណងខ្លាំងមែនទែនហើយរសជាតិក៏ឆ្ងាញ់ដែរនិយាយទៅត្រូវជាមួយនឹងល្ហុងស្ងោរជាមួយនឹងបន្លែយើងណាបងប្អូនហើយអំឡុងពេលធ្វើទឹកគ្រឿងហ្នឹងក៏ខ្ញុំបានដាក់ត្រីអាំងដែរប៉ុន្តែត្រីអាំងគឺវាអត់ទាន់ឆ្អិនទេគឺវាឆ្អិនក្រោយទឹកគ្រឿងដល់ពេលមកកាត់វីដេអូបានខ្ញុំនឹកឃើញរឿងមួយហេតុតែខ្ញុំចង់លឿនខ្ញុំសុខចិត្តអត់អាំងត្រីធ្វើទឹកគ្រឿងទេយកទៅស្ងោរហើយដល់ពេលចុងក្រោយគឺខ្ញុំនៅតែអាំងត្រីដដែលហ្នឹងហើយអាត្រីដែលអាំងហ្នឹងគឺយកទៅញ៉ាំតាណាទឹកគ្រឿងដដែលចុះបើយកអាត្រីស្ងោរហ្នឹងយកមកអាំងទៅវាមិនបានរសជាតិកាន់តែឈ្ងុយទេបើយកទៅញ៉ាំតាណាគ្នាដដែលហ្នឹងដល់ពេលយើងបញ្ញាពេកទៅបងប្អូនយើងគិតខុសអញ្ចឹងឥឡូវត្រីអាំងខ្ញុំគឺបានឆ្អិនហើយញ៉ាំជាមួយនឹងទឹកត្រីអំពិលខ្ចីបងប្អូនមិនមែនទឹកត្រីអំពិលទុំទេណាហើយជាមួយនឹងទឹកគ្រឿងលក់យើងក៏ហើយដែរហើយចំពោះទឹកគ្រឿងនេះខ្ញុំអត់មានបានបង្ហាញរបៀបធ្វើអីច្រើនទេណាបងប្អូនព្រោះដោយសារខ្ញុំធ្វើបែបធម្មតាធម្មតាសូម្បីតែសណ្តែកដីក៏ខ្ញុំអត់ដាក់ដែរឥឡូវគឺយើងមកភ្លក់អូមិនភ្លក់អើយបងប្អូនគឺមកញ៉ាំតែម្ដងព្រោះដោយសារហេវហើយនិយាយពីលក់យើងវិញគឺឆ្ងាញ់គ្រប់មុខតែម្ដងនិយាយទៅគឺត្រូវគ្នាជាមួយនឹងទឹកគ្រឿងនឹងតែម្ដងអាពេលធ្វើគិតថាចង់ញ៉ាំតែជាមួយល្ហុងឲ្យបងប្អូនតែដល់ពេលមកដាក់ជាមួយនឹងកញ្ឆាយនេះវិញគឺជាប់ចិត្តតែម្ដងចាព្រោះដោយសារវាខ្ចីខ្ចីញ៉ាំទៅឡើងផ្អែមហ្មងបន្លែដែលយើងដាំខ្លួនឯងចេះបងប្អូនញ៉ាំទៅគឺឆ្ងាញ់ព្រោះដោយសារតែយើងមានប្រើជីប្រើថ្នាំអីទេត្បិតតែរូបរាងវាមិនសូវល្អមិនសូវស្អាតប៉ុន្តែញ៉ាំទៅគឺស្នឹកមាត់តែម្ដងអត់ខ្លាចឈឺខ្លាចអីទេសពុកម៉ែបងប្អូនដែលមានបន្លែខ្ចីខ្ចីបែបហ្នឹងនៅជុំវិញផ្ទះអីកុំភ្លេចអាសាធ្វើតែគ្រឿងញ៉ាំផងព្រោះសារបន្លែឥឡូវនៅផ្សារគឺថ្នាំច្រើនគីមីច្រើនណាស់អញ្ចឹងកុំភ្លេចញ៉ាំបន្លែធម្មជាតិឲ្យបានច្រើនជាចុងក្រោយសូមបងប្អូនជួយ follow page បងប្អូនម្នាក់មួយផងណាអរគុណ។